កាត់ពីថ្ងៃ កាត់ពីថ្ងៃដល់នឹងជីកទៅក្តៅពេកខ្ញុំឈប់ដេកផ្ទះ អូហើយអញ្ចឹងចក្រានបាយនៅខាងក្រោមផ្ទះហ្នឹង បាទ អូហើយដាក់ដាំបាយនៅខាងក្រោមហើយមើលកៅអៅអីរនិញរណោងពេញតែខាងលើផ្ទះហ្នឹងហ่ะហើយនៅប្រហែលអ្នកផ្ទះពូ នៅ3នាក់ 3នាក់ពីណាគេខ្លះ3នាក់ កូនមួយទៅរៀនមកដែរ អូបានឲ្យកូនទៅរៀនដែរហ៎ បាទ ហើយកូនរៀនថ្នាក់ទីប្រហែលហើយ ទី6ហ៎ ទី6ហើយ បាទ ហើយភរិយាទៅណាហើយភរិយា ទៅអៀទៅណកផ្លែក អញ្ចឹង បាទ ចាហ្នឹងហើយហើយនោះមើលសម្លៀកបំពាក់ហ្នឹងអូយលោកអើយលោកពូបន្តិចពូឈ្មោះអីដែរ ខ្ញុំមកណន មកពូណនណា បាទ ហើយឆ្នាំហ្នឹងអាយុប៉ុន្មានហើយ អាយុ30ជាងហ៎ 30ម៉ាន 37 អូយតែ37ទេ បាទ អូយបងប្អូនអើយនេះសុំតសើដោយស្មោះចាត្រង់ថាខាងក្នុងផ្ទះត្បិតតែមើលមិនបាន តែខាងក្រៅផ្ទះវិញគឺថាដីស្អាត ហើយ3កំប៉ុង អូយនៅប្រហែល3កំប៉ុងឯងលោកអូយលោកចាសូមគ្រប់ជំរាបសួរពុកម៉ែបងប្អូន ចាហើយក៏សូមជំរាបសួរដល់ម្ចាស់ជំនួយថ្ងៃនេះខ្ញុំបានធ្វើដំណើរតាមផ្លូវចាលំមួយខ្សែហើយលេខមកឃើញផ្ទះចានេះផ្ទះមួយនេះមិនដឹងថាមានមនុស្សនៅអត់ទេបងប្អូន តាមរបងសិតតែស្បៃមុង កណាត់កស៊ូអូយហើយមនុស្សដឹងនៅអត់ទេចាំមើលចុះទៅសួរទីសិន Baby កុំខំគ្នាណាកូនណាញ៉ាំមកកូនញ៉ាំមកញ៉ាំមកកូនញ៉ាំមកអូយពំទៅតែឯងឯងអេចៃគេញ៉ាំផងឯងអូចេះណាស់នោះ អូណៃគេញ៉ាំផងកូនអឺមកធ្វើមុខឆ្ងាញ់ដាក់អូយច្រើនណាស់ណអូយពីណាអូយគេពំទៅទៀតហ៎អូយឆ្កែអីក៏ច្រើនមែនលោកអូនចៃគ្នាញ៉ាំមកកូនតាអូន អូយម្នាក់ម្នាក់កណែអាចចៃគ្នាញ៉ាំចៃគ្នាញ៉ាំមកចៃគ្នាញ៉ាំមកអូនអូយបានញ៉ាំញ៉ាំតែឯងហ្មងវើយគេឆ្ងាញ់គេធ្វើដំណើរទៅសួរម្ចាស់ផ្ទះទីសិនតើម្ចាស់ផ្ទះនៅផ្ទះដែរអត់ចឹងណាហើយនេះ អូយមានដាក់ដាំតំណាំតំណោកអូពូជំរាបសួរ បាទ ស្មានអត់នៅផ្ទះមិញនៅផ្ទះដែរ បាទ ហើយពងធ្វើអីហ្នឹងពូ នេះមកកោចខ្មៅតិច បយស្មៅហើយចុះស្អីគេផ្ទះហ្នឹងមើលអូយស្អីខ្លះហ្នឹងជុំវិញផ្ទះហ្នឹងហើយដីហ្នឹងដីពួកឯងឯដីណាគេ បាទដេកខ្ញុំតា ដីពួកឯងហ៎ បាទ ហើយចុះនេះដាក់ដាំអីខ្លះមើលមានដាំដំណាំអីខ្លះជួយប្រាប់តិចមើល ដាំមទីដាំដលង អូយមានដាក់ដាំដលងទៀតដីមកកប៉ិចចឹងឯងប៉ុន្តែចេះដាំដំណាំ ដលងឯនោះដលងដែរឯនោះ ហើយដលងហ្នឹងដាំប៉ុន្មានខែហើយពូ លោកទំដាំ តំដាំឯណោះ បាទ ដលងអីគេ លងហោពួកម្ដុំគីឡូ ម្ដុំ1គីឡូហ៎ បាទ ហើយចុះម្ទេសនេះ ទីនេះដាំទំដាំយូរហើយជាខែដែរទំខែ អូយល្អអីល្អម្លេះលោកអើយក្រខ្សត់ទេប៉ុន្តែតំណាំពេញផ្ទះហើយផ្ទះទូចទេប៉ុន្តែបកែដាក់ដាំហ្នឹងណោះនេះហើយអូយមានត្រូវការសម្អាតវាដែរទេ បាទអាចដែរអាចរាល់ថ្ងៃហ្នឹង ស្អាតរាល់ថ្ងៃហ៎ បាទ ហើយចុះគល់សក្រីហ្នឹងដាក់ដាំតាំងពីពេលណា ដាំទាំងដីវាស្មៅពេកខ្ញុំស្ការទៅខ្ញុំចាំងខ្ញុំដាំ អញ្ចឹង បាទ ហើយដីហ្នឹងដីរបស់អ្នកណាគេ ដីខាងហ្នឹងខាង របស់រដ្ឋដែរ បាទបាទរត់ហ្នឹងខាង ហើយ មីភូ មក គេមីភូគេឲ្យនៅសិន មេភូមិគេឲ្យនៅសិនណា បាទ ដឹងថាយើងក្រីក្រហ៎ បាទ ចុះជីវភាពមិនរាល់ថ្ងៃហ្នឹងហ៎ ពីភាពអត់ទេអត់ដែរនៅទៅផ្ទះ នឹងផ្ទះហ៎ បាទ ហើយប្រកបមុខរបរអីចិញ្ចឹមជីវិត ជប់ឡើងដល់ទៅរកចាប់កដោអីទៅបាក់ផ្ទះដៃទៅ អូចាប់កដោ បែកគូនបែកទៅ តែតកួនណា បាទចាក់ផ្ទះទុកចៃទៅបាន អ ហើយមើលដៃជើងដូចរឿង stroke ពេះពូហ៎ពូមានជំងឺអីប្រចាំកាយអត់ទេ អត់ផងធម្មតា ធម្មតា បាទ អោហើយមើលដើមម្ទេសមានប្រហែលដើមដើមម្ទេស នេះច្រើនដែរនឹង ច្រើនដែរមានដាក់ដាំជីនាងវងទៀតណា នេះផងនោះផងនេះនេះទៀត អូច្រើនណាស់នេះ នេះនេះតិចនេះ ហ្នឹងហើយអូយហើយបកុលសក្រីវិញដាំតាមជាយលបងត្មងហើយមិនក៏ចាំបាច់ដាក់បាវទល់នៅពីលើហ្នឹងសបកបាវនេះ ដាក់ទៅខ្លាចគេបើកឡានមកមើលឃើញពួកនេះវឹកវាជល់ អូ វាជល់ស្រោចដងបាក់វាអស់ អញ្ចឹងហ៎ បាទនេះជល់មួយថ្ងៃមុនបានទឹកវាអស់ អូ ទៅរត់ទៅណនោះ ហើយមានដាំដើមម្រះទៀត បាទ ម្រះហ្នឹងដាក់ដាំប្រហែលខែហើយ អត់ទេអាណង អានងឯង បាទ អូស្លឹកវាមើលទៅដូចម្រះ អាណងដែរចា អោហើយមើលដូចស្លឹកអត់សូវល្អឯណោះដូចមានស្អីចោះចោះ កៅស៊ីកៅស៊ី តកៅស៊ីឯណោះ បាទ ហើយប្រហែលខែពូ អូនឹងដាំនឹងពីពីខែប្រាំងមករហូត ហើយមានដែរបានផ្លែហូបនៅ ផ្លែខាងគេសុំបេះអស់ អស់គេសុំបេះអស់ហើយមកឥឡូវងាកមកខាងនេះវិញម្ដងមកមើលផ្ទះនេះនាំខ្ញុំទៅមើលផ្ទះបន្តិចមក បាទ ចាហើយចង់សួរនាំពូបន្តិចមកអ្នកទោះបីជាផ្ទះគាត់តូចចាចាពីមានដាក់ដលងជីករងដាក់ពោតនោះអានោះពងកាប់ដីធ្វើអីទៀតដីហ្នឹងហ្មងកាប់ធ្វើអីគេពូ នឹងដាំដាំតទៀត អូចង់ដាំតទៀត បាទនេះ ហើយតទៀតហ្នឹងដាំធ្វើអី ដាំយកមើលមេហ្នឹងណា ដាំយកមើមវាហើយបានពូជមកពីណាពូជ នេះដើមនេះដើម អូអានេះដើមដលងហ៎ កាត់ពីនឹងមកវាវែងវែង វាវែងពេក វែងទៅនឹងកាត់ចុងវាមកបំបែក អូ នេះមកតងឯនេះមកតងវា ចា បំបែកដាក់ដាំ អញ្ចឹងមិញហ្នឹងទៅដកពីខាងនោះយកមក អត់ទេនេះកាត់ពីថ្ងៃ កាត់ពីថ្ងៃ កាត់ពីថ្ងៃដល់នេះជីកទៅក្តៅពេញឈប់ដេកផ្ទះ អូហើយអញ្ចឹងចក្រានបាយនៅខាងក្រោមផ្ទះនោះ បាទ អូហើយដាក់ដាំបាយនៅខាងក្រោមហើយមើលកៅអៅអីរនិញរណោងពេញតែខាងលើផ្ទះហ្នឹងហ่ะហើយនៅប្រហែលនាក់ផ្ទះពូ នៅ3នាក់ 3នាក់ពីណាគេខ្លះ3នាក់ កូនមួយទៅរៀនមកដែរ អូបានឲ្យកូនទៅរៀនដែរហ៎ បាទ ហើយកូនរៀនថ្នាក់ទីប្រហែលហើយ ទី6ហ៎ ទី6ហើយ បាទ ហើយភរិយាទៅណាហើយភរិយា ទៅអៀទៅណោះខ្លាច អញ្ចឹង បាទ ចាហ្នឹងហើយហើយនោះមើលសម្លៀកបំពាក់ហ្នឹងអូយលោកអើយលោកពូបន្តិចពូឈ្មោះអីដែរ ខ្ញុំមកមកនន មកពូណនណា បាទ ហើយឆ្នាំហ្នឹងអាយុប៉ុន្មានហើយ អាយុ30ជាងហ៎ 30ម៉ាន 37 អូយទំ37ទេ បាទ អូទំ37លោកអើយលោកហើយចុះផ្ទះហ្នឹងពីណាធ្វើឲ្យផ្ទះនេះ មកខាងពួកត្រោះសន្ទុកគេធ្វើធ្វើឲ្យលោក អូព្រះសង្ឃធ្វើឲ្យហ៎ បាទ អូយធ្វើបានប្រហែលឆ្នាំហីឲ្យនៅ ធ្វើទាំងពីពីពីអាំងឆ្នាំឆ្ដុកប៉េះទៅ មើលនិយាយប្រវត្តិរឿងរ៉ាវមុននឹងបានផ្ទះហ្នឹងតិចមើលមកឈរខាងនេះមកចាឲ្យខ្ញុំស្ដាប់បន្តិចមក ទាំងពីអាំងនៅឆ្ដុកពុទ្ធព្រៃមានណាហ៊ាននៅទេ អញ្ចឹង បាទផ្ទះអស់នេះមានណាទៅមកនៅទេផ្ទះអស់ដីឲ្យនេះ គេទៅមកនៅហ៎ បាទ ហើយចុះពូអ្នកស្រុកអ្នកភូមិហ្នឹងឬក៏យ៉ាងណា ខ្ញុំនេះខាងនៅពីពួយហ៎ អ្នកកពីងពួយ បាទ ហើយចុះមូលហេតុអីបានផ្លាស់លំនៅពីកពីងពួយមកនៅនេះ មករកស៊ីទៅបើប្រពន្ធនេះពីទឹងនេះ ហើយប្រពន្ធយើងអត់មានដីអត់មានធ្លីទេចឹង គេមានដីទីបងប្អូនយកអត់ឲ្យ មិនបានមិនអោយ ដឹងដែរខ្ញុំអត់ដឹងខ្ញុំ ហើយចុះយើងមានកូនមានចៅអឺម្ដាយឪពុកគាត់នៅដែរទេ ពុកខ្ញុំនៅម៉ាយខ្ញុំនៅ នៅដែរហ៎ បាទគាត់នៅពីពួយហ៎ នៅពីងពួយ បាទ ហើយចុះពូអត់ទៅនៅកពីងពួយចិត្តមកនៅនេះវិញណាយើងមានប្រពន្ធមកនៅមួយប្រពន្ធ ទៅមកដែរហ្នឹង ទៅមកទៅមកហើយរាល់ថ្ងៃ គាត់ធ្វើទៅដល់ដាក់រោងគាត់ទៅបើខ្ញុំអត់មានលុយទេដាក់រោងមកទៅពីក្លោកវិញកប៉ាល់គាត់ទៅ ឥឡូវប្រាក់ចំណូលក្នុងមួយថ្ងៃរកលុយបានមួយថ្ងៃបានប្រមាណប្រាក់ចំណូល គាត់នៅបណ្ណារកបានបណ្ណារមបាន អឺហើយអាថ្ងៃរកបានរកបានប្រមាណ បាន20000នេះទៅឲ្យប្រពន្ធ10000នេះទៅ ទុក10000អញ្ចឹងទៅ 5000ឲ្យ15000 អូឲ្យពុន15000ហើយយើងខ្លួនឯងទុក5000ទៅ បាទ ហើយចុះឲ្យកូនទៅរៀនមួយថ្ងៃប្រមាណចុះ ថ្ងៃ2005 មួយថ្ងៃ2500ហើយក្នុងផ្ទះហ្នឹងមិនក៏ចូលចិត្តតែគេងហើយមិនសាមុងអញ្ចឹងមូលហេតុអីបានជាគេងហើយមិនចូលចិត្តសាមុងហ៎មូលហេតុអី វាបានសាលត់ឡើងលើ ថៃបានមិនបានសារមូលហេតុអីបានអត់គេងហើយខ្ញុំឃើញអ្នកខ្សាត់ភាកច្រើនតែសម្រានហើយគេងហើយគឺថាភាកច្រើនអត់សារមុងទេសុកចិត្តរៀបជើងមុងនឹងបន្តរហូត រត់ដាច់ គង់ដាច់លុយហ៎ រត់ដាច់លុយទិញកយហ្នឹងណាវាយទី អហ្នឹងហើយហើយខាងក្រោមនឹងមានចិញ្ចឹមអីទៀតខាងក្រោមនេះ អូអត់មានអីផង អត់មានអីទេ បាទ មានតែដាំបាយហ្នឹង បាទ ហើយចុះអស់រឿងអស់អស់អីទៅរកណាអស់អី អុកនេះ ពូខ្ញុំសុំប្រាប់ពូបន្តិចណាពូណា បាទ យើងជាអ្នកខ្សត់អ្នកខ្សោយពូ បាទ បើទោះបីជាយើងរស់នៅណា បាទ ចាមានជីវភាពពិបាកយ៉ាងណាក៏ដោយប៉ុន្តែចង់ឲ្យពូចេះសម្អាតផ្ទះសម្បែងយើង ណាពូ ស្អាតដល់ថ្ងៃ ហ្នឹងហើយ ស្អាត ឃើញទីធ្លាចាពូចេះដាំដំណាំ បាទ ដកស្មៅដាក់ដលងដាក់អីដាំហ្នឹងគឺថាបានល្អណាស់ប៉ុន្តែនៅមួយយ៉ាងទៀតគឺផ្ទះ បាទ ផ្ទះហ្នឹងគឺខាងក្នុងផ្ទះហ្នឹងគឺអត់ទាន់បានស្អាតទេ បាទ មើលនេះមើលឃើញចម្លៀកបំពាក់អីពាក់ហើយអីហើយទៅមានសណ្ដាប់ធ្នាប់បត់វាឲ្យស្អាតបាទបានមានទេវតានៅជាមួយយើង ណា អានោះខ្ញុំចងទុកដាក់វាយូរហើយគាត់ថាទុកឲ្យប្រពន្ធគួរឲ្យចោលវិញឯងនេះ អញ្ចឹង បាទ គាត់បើគាត់ចេះដាំដំណាំណា ចាឥឡូវខ្ញុំជួយប្រាប់ណាអឺចាប់ពីថ្ងៃហ្នឹងទៅចាប់ពីស្គាល់ខ្ញុំទៅណា បាទ ផ្ទះយើងយើងត្រូវធ្វើយ៉ាងណាកុំឲ្យមានសម្លៀកបំពាក់រសាត់រសាត់រតាយអញ្ចឹង បាទ វាអត់មានសេរីសួស្តីទេណាហើយកាលណា ទៅមើលទៅតាត់យីទៅជំរឿបត់ដាក់ក្នុងហ่ะ ហ្នឹងហើយយើងរើណា បាទ រើបត់ឲ្យស្អាតទៅ បាទ ពេលដែលយើងគេងហើយអីហើយយើងបើកមុងឡើងយើងសាមុងសាអីដល់ទៅពេលយើងសម្រានយើងដាក់វិញធ្វើអញ្ចឹងมันមានទេវតាតាមថែណាចាដឹងទេពូ បាទ ដឹងហើយអញ្ចឹងខ្ញុំគ្រាន់តែនិយាយចង់ឲ្យមានទេវតានៅក្បែរខ្លួនអត់ទេ ចងតា ចង់បើចង់តតែចេះសម្អាតផ្ទះណា បាទ ទេវតាចូលចិត្តនៅកន្លែងនេះស្អាតឥឡូវយើងមានតំណាំយើងជុំវិញផ្ទះឃើញថា ទៅព្រៃទៅឆ្មៅទៅទៅរះទៅរួចព្រឹកមិញ ញ៉ាំ ទៅ ហើយ រើទៅអីកោវាចូលមកស៊ីតិចកោស៊ីអស់លេង ហ្នឹងហើយ ទៅធ្វើបោកថ្ងៃមិញអានេះ ចេះធ្វើលបងធ្វើអីអញ្ចឹងល្អមែនតែនអញ្ចឹង បាទជូរនេះទៅដលងដាំទៅដលងអស់ហ្នឹងជូរ អឺហើយចុះកន្លែងនេះដាក់អីគេកន្លែងនេះ ហ្នឹងតាក់តាក់កូនទី ចា តាក់កូនទី សាកកូនម្ទេសហ៎ បាទសាក់វាដកតិចនេះដកដកដាក់ហើយ អូ នេះទាំងអស់នេះតាក់តាក់ ចានេះស្អីគេនេះដើមអី នេះម្ទេស អូសើម្ទេសហ្នឹង បាទម្ទេស អូបកែដល់ហើយដាក់ម្ទេសដាំដើម បាទ ដាំជាលបងផ្ទះណោះអូយល្អអីល្អម៉េះ នេះ ហើយពោតហ្នឹងបានពីណាមកពោតហ្នឹងយកមកដាំ កូនក្មេងយកមកពីកាច់ចលោតមក អញ្ចឹង បាច់ទៅមន់ស៊ីអស់ក៏បានរស់ទៅប៉ុណ្ណាប៉ុណ្ណឹង ប៉ុណ្ណាប៉ុណ្ណឹងទៅឲ្យតែបានរស់ហ៎ បាច់ទៅឲ្យទៅចោលទៅ ហ្នឹងហើយ ទៅកដោស៊ីអស់ដែរ អញ្ចឹងហើយចុះផ្ទះហ្នឹងភ្លៀងមកលិចអត់ផ្ទះហ្នឹង លេចដាក់អាចហៀងនេះនិងអាចហៀងនេះ ចា បាទទៅខាងកើតនោះអត់លេចទេ ខាងកើតអត់លិចទេណោះ បាទ ហ្នឹងហើយហើយផ្ទះហ្នឹងអឺបើសិនជាយើងចង់ធ្វើចង់អីគេឲ្យយើងធ្វើផ្ទះហ្នឹងណាទេ បានតា បាន បាទ តែនៅលើដីរដ្ឋគេឲ្យធ្វើដែរ មានលុយទិញតាំងស្អីវាយបានកុំឲ្យវាលិច អូហើយគេឲ្យយើងនៅនឹងរយៈពេលប្រហែលឆ្នាំដល់គេឈប់ឲ្យយើងនៅ ដឹងដឹងដែរចាំទៅគេដេញមានរត់ដេញឲ្យឈប់នៅបាទឈប់នៅ ហើយឈប់នៅយើងបានដីណានៅទៅ នៅផ្ទះម៉ែខ្ញុំ អូទៅនៅផ្ទះម្ដាយវិញហ៎ បាទ អឺកំសត់ណាស់លោកអើយលោករាល់ថ្ងៃមានភ្លើងមានអីដែរទេពូ អត់មានផងប្រាក់ក្បាលកែវ ប្រើតែក្បាលកៅទេហើយចុះសឡាយមានអត់ អត់ហ្មងអត់មានទេ អត់មានទេអត់ល្មីងហ្មងណោះអត់លីងហ្មងណោះ បាទ អឺពូហើយពូឥឡូវខ្ញុំថ្ងៃនេះមកសនេសនាជាមួយពូដោយសារតែឃើញផ្ទះហ្នឹងពូហ្នឹងយ៉ាក់ពេកណាពិបាកពេកណាពូណា បាទ អញ្ចឹងក៏មានទឹកប្រាក់ខ្លះខ្លះៗដើម្បីយកមកជូនដល់ដៃពូ បាទ ទុកឲ្យពូបានប្រាក់កាក់នេះទៅ នេះផ្លែដល់នេះទឹកផ្លែ ហ្នឹងហើយ ដាំងផ្លែ ផ្លែក្តាំងហើយមានបេះយកលក់អត់ អត់ផង ហើយមិនបានមិនបេះយកលក់ គាត់ទៅដាំទុកនេះ គាត់ទៅដាំឲ្យល្អមើលដែរ ដាំនេះផ្លែដាំង ហ្នឹងហើយឃើញផ្លែឡើងក្តាំង ផ្លែ មានប្រើជីអីអត់ ផ្លែ មានប្រើជីអីអត់ អត់ទេធំដាំធម្មតា ធម្មជាតិហ្មងហ៎ អត់មានស្តុកអីទេធម្មតាថត់តែទឹក អូ ដាក់ជីពីក្របពីក្របបាទ ហើយដលងហ្នឹងប្រហែលខែបានផលដក អូនឹងយូរចាំពេលវាផ្កាចាំបានជជីក អញ្ចឹង បាទ អ អត់មានផ្កាទេអត់ជីកទេ ហើយមានដាក់ដាំដើមល្ហុងអត់ ដើមល្ហុងដើមតាអននេះចាប់ជីកជីបងដោះខ្មៅទូទូពឹងដៃកប់នឹងកប់តាមដើមលើកគេអស់ហើយ អូកប់ ដើមទូទូទូ ទូចទូចណោះ បាទទៅដោះ តំដោះចាអូយបងប្អូនអើយនេះសុំតសើដោយស្មោះចាត្រង់ថាខាងក្នុងផ្ទះត្បិតតែមើលមិនបាន តែខាងក្រៅផ្ទះវិញ គឺថាដីស្អាតល្អល្អះបោសស្មៅបោចស្មៅអីគឺថាឡើងស្អាត ថ្ងៃហ្នឹងបោចមិនស្ទាល់ទេ ហើយពេលតនេបោចស្មៅ ណា បោចខ្មៅស្រះទៅ ចា ពេលអត់មានភ្លៀងយើងต้องព្រេកទឹកស្រោចវា អញ្ចឹងរាល់ថ្ងៃហ្នឹងមានន័យថាពូតរត្រីរអីតែពេលយប់ទេ បាទ ដល់ទៅពេលថ្ងៃពូមកវិញហ៎ បាទ ហ្នឹងហើយ ទៅថ្ងៃយើងមិនបានបិទលបងគោចូលទីអស់តិច ចាហើយចុះបើសិនជាយប់ឡើងប្រពន្ធនៅដល់ថ្ងៃឡើងប្តីនៅ បាទ អឺចាឥឡូវតោះលើទៅផ្ទះផ្លែតខ្ញុំជូនលុយជូនកាក់បន្តិចណា បាទ ហ្នឹងហើយអូយមើលឆ្កែឆ្កែអ្នកណាគេឆ្កែហ្នឹងអត់ឲ្យចូលទេខ្លាចវាបំផ្លាញតំណាំហ៎ បាទ ចាឥឡូវឡើងទៅលើផ្ទះហ្មងទៅហើយឥឡូវស្ដាប់ខ្ញុំណា បាទប៉ុណ្ណេះ បន្ទាប់ពីបានប្រាក់កាក់នឹងហើយណា បាទ ចាមេត្តាចេះណាចេះសម្អាតផ្ទះខ្ញុំសុំតែប៉ុណ្្នឹងទេរៀបចំផ្ទះស្បែកឲ្យស្អាតណា ខ្ញុំរៀបដាក់ក្នុងក្រុងមួយបត់អស់ ហ្នឹងហើយឥឡូវខ្ញុំនឹងយកទឹកប្រាក់របស់ម្ចាស់ជំនួយខ្ញុំជូនសង្ឃឹមថាមាននិស័យជួបគ្នាទៀតខ្ញុំមកផ្ទះប្រកាសជាស្អាតណា បាទ ហ្នឹងហើយកុំឲ្យមានកអាវមានអីហាលយៈរយៈនៅលើអញ្ចឹងអា បាទ អាហ្នឹង ចេញហើយហ្នឹង ហ្នឹងហើយអាលយៈរយៈនៅលើអញ្ចឹងវាអត់មានសេរីសួស្តីទេ ណា ទេវតាណាហ៊ានដើរចូលក្នុងផ្ទះយើងបើយើងហាលកអាវមើលរញ៉េរញ៉ៃពេញហ្នឹងអាហ្នឹងស្អាវស្អីគេដែរនេះ អាហ្នឹងមូអានេះមូ មួកកអាវហ្នឹងហើយអឺវាចេញឲ្យអស់ទៅហ្នឹងហើយធ្វើម៉េចឲ្យមុខផ្ទះយើងហ្នឹងឲ្យវាស្រឡះស្រឡែងអញ្ចឹងណា បាទ ហើយខ្ញុំក៏សុំទោសផងណាប្រសិនបើខ្ញុំនិយាយអីខុសឆ្គងមិនត្រូវចិត្តពូអីពូកុំប្រកាន់លឺហ៎ អត់កាន់ទេខ្ញុំចេញមកល្អមែន អងហ៎ បាទល្អ សប្បាយចិត្តហ្នឹងណោះ បាទ អាហ្នឹងបាច់ស្រ័យក៏បានដែរព្រោះអីយើងការពារកុំឲ្យភ្លៀងមកវាសាចអីចឹងណា បាទ ចាធ្វើម៉េចតែក្នុងផ្ទះយើងកុំឲ្យមានកៅសកេសកាក់ពេញនឹងហើយរៀបចំឆ្នាំងបាយដឹងឆ្នាំងបាយស្ដាប់ធ្នាប់ដឹងស្ដាប់ធ្នាប់ចានដឹងចានណាណា បាទ ពូដឹងមិនទេពូមានកូនណាណា បាទ ទង្វើពូដែលពូធ្វើទាំងប្រមាណកូនយើងមើលតម្រាប់តាមណាពូ បាទ អញ្ចឹងចង់ឲ្យកូនល្អអត់រាល់ថ្ងៃហ្នឹង ចង់ឲ្យល្អរៀនទៅខាងចេះគាត់ ហើយកូនមានប៉ុន្មាន មានមួយកូនប្រុស កូនប្រុសទៀតអញ្ចឹងសួរថាចង់ឲ្យកូនល្អអត់ ចង់ឲ្យល្អតា ចង់ឲ្យល្អអញ្ចឹងតើតើឪពុកម្ដាយណា បាទ ដើរគំរូមួយ ជាគំរូល្អដល់កូនណា បាទ ហ្នឹងហើយអញ្ចឹងចាប់ពីពេលហ្នឹងទៅប្រាប់កូនស្អីក៏ដោយកូនឯងធ្វើអីយកដាក់ហ្នឹងលឺហ៎ បាទ ហ្នឹងហើយអញ្ចឹងខ្ញុំនឹងជូនទឹកប្រាក់របស់ម្ចាស់ជំនួយខ្ញុំចាយកបកគលជូនពូណាហើយចង់ហូបអីលើ យើងហូបអីបានទេ ចង់ហូបអីឆ្ងាញ់ ហូបអីដល់ចាំឲ្យពុនតិចតែជ្រូកបានទីបាន អញ្ចឹងហ៎ បាទ ហ្នឹងហើយប្រពន្ធមក គេចុងឥឡូវគេលក់ កន្លែងគេលក់ហ៎ បាទ អូខេអញ្ចឹងក៏បានដែរតាមចំណងចំណូលចិត្តចាស់ណាចាបន្ទាប់ពីខ្ញុំបានសន្ទនាជាមួយពូរៀងយូរដែរណាពូណា បាទ អញ្ចឹងខ្ញុំក៏មានទឹកប្រាក់ណាពូរបស់ម្ចាស់ជំនួយខ្ញុំដែលគាត់រស់នៅឯនាយសមុទ្រតែគាត់នឹកឃើញគាត់ចង់ធ្វើបុណ្យធ្វើទានដោយសារតែលោកឪពុកគាត់ហ្នឹងគាត់ក៏មានអាយុច្រើនណាពូណា បាទ អញ្ចឹងទៅគាត់ចង់ធ្វើបុណ្យធ្វើទាននេះតន់ឪពុកគាត់នៅភ្នែកភ្លឺ បាទ តែជាស្ដាប់ឮចាហើយអញ្ចឹងទៅគាត់ធ្វើបុណ្យនេះដើម្បីឲ្យបានបុណ្យកុសលជូនពរឲ្យឪពុកគាត់ហ្នឹងកាន់តែអាយុវែងជាងហ្នឹងណាឥឡូវខ្ញុំក៏មានទឹកប្រាក់ចាចំនួន100000រៀលស្មើនឹង25ដុល្លារសហរដ្ឋអាមេរិកចង់ជម្រាបថាទឹកប្រាក់នេះគឺឧបត្ថម្ភឡើងដោយសប្បុរសជនខ្មែររស់នៅទីក្រុងសាន់តាអាណារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកគាត់បានបរិច្ចាគទឹកប្រាក់ឲ្យខ្ញុំយកធ្វើបុណ្យធ្វើទាន ចាខ្ញុំទៅដល់ទីកន្លែងណាជួបអ្នកខ្សត់ខ្សោយកន្លែងណាឲ្យខ្ញុំជូនកន្លែងហ្នឹងណាពូណា បាទ ម្ចាស់ជំនួយមានឈ្មោះលោកឪពុកសេងពីអាយុ99ឆ្នាំបងស្រីសាវ៉ុនពាក បងស្រីសាវីពាកអូនស្រីមុនីពាកកូនប្រុសឈ្មោះស្តេវិនលឹមចាគាត់ធ្វើបុណ្យធ្វើទាននេះដើម្បីឧទ្ទិសកុសលផលបុណ្យជូនទៅដល់លោកតាសេងសំបងប្រុសសោមសារឿនអ្នកម្ដាយឈ្មោះសំតាងប្អូនថ្លៃឈ្មោះលេងប៊ុនលឹមដែលគាត់ទទួលមរណភាពកាលពីកន្លងទៅព្រមទាំងញាតិកាទាំង7សន្តាននៅក្នុងនោះគាត់ក៏ឧទ្ទិសជូនទៅដល់ញាតិកាទាំង7សន្តាននៅក្នុងសង្សារវដ្តរបស់គាត់ផងដែរដោយខ្ញុំជិះកាត់តាមផ្លូវមើលឃើញជីវភាពចាផ្ទះសម្បែងពូណាពូណា បាទ ចាមើលទៅគួរអាណិតណាស់ហើយក៏ចង់យកទឹកប្រាក់នេះយកមកជូនពូហើយគួរឲ្យស្ដាយដែលប្រពន្ធមិននៅផ្ទះកូនមិននៅផ្ទះណា បាទ អញ្ចឹងក៏ជួបតពូក៏យកទឹកប្រាក់ហ្នឹងប្រគល់ជូនពូឥឡូវពូឈ្មោះអី ប្រាប់ដងតែវិញ ចា5ម្ដងទៀតមក ជួបាត់ហើយ ឈ្មោះអី ជួបាត់ហើយមិញ គេហៅហៅឈ្មោះអីហៅគេហៅតាមធម្មតាហៅឈ្មោះអី ហើយយើងឈ្មោះណន ឈ្មោះពូណនណា បាទ ឈ្មោះណន ឈ្មោះណន អញ្ចឹងគេហៅពូណនពូណនណនអើយអញ្ចឹងហ៎ បាទ ហើយអាយុប៉ុន្មានហើយ អាយុ30 30 30ប៉ុន្មាន 36 30នេះ 31ប៉ុណ្ណឹងឯងអញ្ចឹងតើបានប្រពន្ធគេចេះតែធ្វើបាបគេចេះតែស្ដីឲ្យហ្នឹងណាមកពីយើងមិនសូវចាំហ្នឹងណារៀនចាំឬនៅ បាទ ឥឡូវខ្ញុំចេញទៅវិញតិចទៀតខ្ញុំត្រឡប់មកវិញណាមើលថាផ្ទះស្អាតអត់ណាដឹងទេ បាទ រៀបចំបត់កៅអៅបត់អីឲ្យស្អាតណា បាទ ហើយមើលមានទ្រូមានអីអាហ្នឹងយកទៅដាក់ត្រីឬក៏យកទៅដាក់កដោ ហ្នឹងទ្រុងទូទៅដាក់ត្រីយូរឡើង អូយកដាក់ត្រីយប់ឡើងហ៎ តែពេលភ្លៀងនេះដើរទៅ អញ្ចឹងណាឥឡូវជូនទឹកប្រាក់100,000រៀល បាទ ឥឡូវស្គាល់លុយអត់ហ្នឹងក្រដាសប៉ុន្មាន កល ហ្នឹងក្រដាសប៉ុន្មាន ដល់20000 យេ20000ហើយអាក្រុមហ្នឹងក្រដាសប៉ុន្មាន ដល់10000 ក្រដាស10000ហ្នឹងមានប៉ុន្មានសន្លឹក ដល់10000មាន2ចលឹក ឥឡូវរាប់លុយមើលគ្រប់100,000អត់ គ្រប់ហើយ គ្រប់ហើយ បាទ អីប៉ាកែណា បាទ ហ្នឹងហើយឥឡូវក៏មានជាកម្មាណាកម្មាហ្នឹងទុកប្រើប្រាស់ហើយកម្មាហ្នឹងអត់ឲ្យយកទុកទេណាយកទៅប្រើណា បាទ ព្រោះអីរបស់ថ្មីប្រើវាឲ្យហើយឬនៅ បាទ ហើយកម្មាហ្នឹងដែរគឺឧបត្ថម្ភឡើងដោយបងស្រី បងស្រី ចាទាំងពីរនាក់ បាទ ចាក្រុមគ្រួសាររបស់បង ចាគឺបងស្រីទាំងពីរក្រុមគ្រួសាររួមជាមួយនឹងអ៊ំស្រីព្រមទាំងក្រុមគ្រួសារដែលគាត់ជាសប្បុរសជនខ្មែររស់នៅ Los Angeles រដ្ឋ California សហរដ្ឋអាមេរិកណាពូណា បាទ គាត់ឧបត្ថម្ភទឹកប្រាក់ឲ្យខ្ញុំទិញកម្មាចាហើយទិញសរងទិញខៀនដែលចែកជូនអ្នកសត្វអ្នកអត់អ្នកខ្សោយណាពូ បាទ ហើយឥឡូវនេះពូទទួលបានកម្មារបស់គាត់ហើយហើយពូមានពាក្យពេចន៍យ៉ាងណាថ្លែងអំណរគុណចាទៅដល់ម្ចាស់ជំនួយខ្ញុំទាំងអស់គ្នាពូក៏សូមអញ្ជើញណាពូណា បាទអរគុណចាស់ជំនួយបាទជួយលុយជួយកម្មាសូមឲ្យចាស់ជំនួយយុវែង ហើយសប្បាយចិត្តអត់ បាចិត្ត សប្បាយចិត្ត ឥឡូវបានលុយហ្នឹងហ្មងយកធ្វើអី ឲ្យពូនទិញហូបបាយអង្គទុកតាមបាយញ៉ាំ ចាហើយចុះរាល់ថ្ងៃហ្នឹងមានកមានអីនៅផ្ទះទេ នៅ នៅប្រមាណ នៅសល់ហើយ3កំប៉ុង អូយនៅប្រហែល3កំប៉ុងឯងលោកអូយលោក ពូនទៅទិញ អូយចាំឲ្យពូនទៅទិញលោកអូយលោកអាណិតណាស់អញ្ចឹងទឹកប្រាក់នេះយកទៅទិញអីញ៉ាំឆ្ងាញ់មួយពេលលឺហ៎ បាទ ពេលប្រពន្ធមកប្រាប់ប្រពន្ធណាណា បាទ ថាឯងអើយទៅទិញម្ហូបអីយកមកខពងទាជើងជ្រូកមួយពេលមក បាទ ណា បាទ ហ្នឹងហើយហើយឲ្យយើងញ៉ាំជុំគ្នាគ្រួសារយើងឲ្យឆ្ងាញ់ម្ដងមើលអញ្ចឹងណា បាទ ចាឥឡូវសន្យាអត់ សន្យា ហ្នឹងហើយហើយទៅទិញដល់ណាបើដាច់ចចាលអញ្ចឹងនេះ នេះ ទៅឆ្ងាយទេ បាទក្នុង ក្នុងដើរទៅឬក៏ជិះកង់ទៅ ដើរទៅ អូអត់មានកង់អត់មានអីជិះទៅចារងថ្ងៃហ្នឹង ដើរទៅទិញហូបទិញទីនេះមុខ អញ្ចឹងហ៎ បាទ ហើយមួយថ្ងៃចំណាយទិញម្ហូបអាហារអស់ប្រហែលលុយ 10000 អឺចាយច្រើនម៉េះ សសុកអំបិលស្ករខ្ទឹមម្ទេស អាហ្នឹងយើងទិញយកមកមិនមែនញ៉ាំរាល់ថ្ងៃណាយើងចំណាយទៅលើសាច់លើអីហ៎ សាច់អត់ទៅប្រហែលទេ ហូបអីចុះ បានតាត្រីទៅលមជូរលយទៅ ចា យកចេកទៅ ហើយ មន់ទៅស្ងោទៅ ហើយបានមន់មកពីណា ទិញគេលក់ ទិញគេដែរណោះអញ្ចឹងចង់ហូបសាច់មាន់ណា បាទ មាន់នៅនេះលក់មួយប៉ុន្មាន មន់មួយនេះមួយទៅមកទិញទោះ30000 អូយថ្លៃផងហើយចង់ទិញរួចទិញងាប់ គេធ្វើរួចហើយសាច់ អូអញ្ចឹងហើយមានចិញ្ចឹម បើគេធ្វើរួចសាច់ហើយ ដល់30000ទេ15000អីអស់ហើយ 15000ឯណា បាទ អញ្ចឹងធ្លាប់ហូបសាច់មាន់អត់ចា សាច់មាន់ហូប ហូបហ៎ បាទ ហ្នឹងហើយលុយរកបានចេះតែហូបណោះពេលមានហូបណោះ បាទ ហ្នឹងហើយយូរយូរឲ្យស្គាល់រសជាតិឆ្ងាញ់ម្ដងណោះ លុយទៅបុកម្ជូរបុកអីទៅ ពេលអត់លុយបុកម្ជូរហូប បុកម្ជូរឆ្វាយទៅបេះបន្តិចនេះទៅបុកបាទបែទៅ មានធ្វើមកឲ្យរួចមួយពេលណោះ បាទ រាល់ថ្ងៃហ្នឹងធ្វើម៉េចឲ្យមានអង្គដាក់ផ្ទះ បាទ តែមានអង្គហើយមានពោះយើងហ្នឹងវាឆ្អែតហ៎ត្រូវទេ បាទ ហ្នឹងហើយអញ្ចឹងឥឡូវលុយហ្នឹងទៅទិញអង្គយកមកទុកខ្លះ បាទ ទុកខ្លះទៀតទុកទិញម្ហូបអាហារណា បាទ ហើយសង្ឃឹមថាបើខ្ញុំមានសំណាងមកជួបពូលើក្រោយខ្ញុំបានពោតញ៉ាំណា បាទ ហ៎ បាទខ្ញុំតន់អ៊ីតន់មកចោលបាទទុំមកបាទ អញ្ចឹង បាទ អូហូយចាឥឡូវនេះជួសមុខខ្ញុំឲ្យពូក៏សូមលើកម្រាមដៃ10ប្រស័ព្ទឡើងលើអរគុណទៅដល់ម្ចាស់ជំនួយខ្ញុំចាដែលគាត់ជាសប្បុរសជនខ្មែររស់នៅទីក្រុងសាន់តាអាណារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដែលគាត់បានឧបត្ថម្ភទឹកប្រាក់ជូនទៅដល់លោកពូចំនួន100,000រៀលស្មើនឹង25ដុល្លារចាជាអំណោយរបស់លោកឪពុកសេងពាកដែលមានអាយុ99ឆ្នាំ បងស្រីសាវុនពាកបងស្រីសាវីពាកប្អូនស្រីមុនីពាកប្អូនប្រុសស្តេវិនលឹមចាហើយសូមឲ្យកុសលនៃបុណ្យដែលគាត់បានធ្វើទាំងម៉ានម៉ាននេះចាឲ្យបានដល់ជីដូនជីតាកុមារតាយាយគាត់ក្នុងនោះក៏សូមអរគុណទៅដល់បងស្រីទាំងពីរក្រុមគ្រួសាររួមជាមួយនឹងអ៊ំស្រីព្រមទាំងក្រុមគ្រួសារគាត់ដែលគាត់ជាសប្បុរសជនខ្មែររស់នៅ Los Angeles រដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកគាត់បានឧបត្ថម្ភកម្មាចំនួន1ជូនដល់ពូណាពូណា បាទ ឥឡូវលាកម្មានឹងមើលប៉ុណ្ណា ធំ លាមកមិនទាន់ឃើញផងមិនដឹងលាចេញមកយកចេញមកចាក៏សូមឧទ្ទិសកុសលផលបុណ្យនេះជូនទៅដល់ជីដូនជីតាកុងម៉ាតាយាយញាតិកាទាំង7សន្តានរបស់ម្ចាស់ជំនួយខ្ញុំទាំងម្ចាស់ជំនួយឧបត្ថម្ភប្រាក់ទាំងម្ចាស់ជំនួយឧបត្ថម្ភកម្មា ដល់ហើយ អត់អីទេក្តៅសិនចាស់ នេះ ហ្នឹងហើយប៊ូធ្វើចការមិនក្តៅផងមកឲ្យខ្ញុំអីអង្គុយមួយផ្លែតក្តៅហ៎ណា បាទ អូកម្មាធំហ្ណោ ធំហ៎ អូយផ្លាស់មួយទឹកបានដណ្ដប់បានណា បាទ ហ្នឹងហើយ បាទ ឥឡូវសប្បាយចិត្តអត់ បាយ សប្បាយចិត្តបើសប្បាយចិត្តពិតជាបានដល់ជីដូនជីតាកងម៉ាតាយាយញាតិកាទាំងពីរស្ដានរបស់ម្ចាស់ជំនួយខ្ញុំពិតទេ ពេទ្យ បាទចាហើយអញ្ចឹងបើសិនជាការពិតមែនក៏សូមឲ្យជីដូនជីតាកងម៉ាតាយាយរបស់ម្ចាស់ជំនួយខ្ញុំមកទទួលឲ្យបានគ្រប់គ្រប់គ្នាស្មើស្មើគ្នាបន្ទាប់មកក៏ជូនពរឲ្យគាត់បានទៅកាន់សុគតិភពបន្ទាប់ពីគាត់បានសុខហើយកុំភ្លេចងាកក្រោយឲ្យពរជ័យដល់ក្រុមគ្រួសារម្ចាស់ជំនួយថ្លាថ្លៃសូមឲ្យជួបនៅសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យសម្បត្តិព្រះនិព្វានម្ចាស់ជំនួយប៉ងប្រាថ្នានៅសម្បត្តិណាសម្បត្តិណាក៏សូមឲ្យបានសម្រេចដោយសេចក្តីប៉ងប្រាថ្នាជាតិនេះជាតិណាក៏សូមឲ្យម្ចាស់ជំនួយខ្ញុំស្ពាយយកមកនៅសម្ពាយយុសសម្ពាយស័កសម្ពាយទ្រព្យនិងសម្ពាយចំណេះវិជ្ជាមកគប់ជាប់នឹងខ្លួនហើយក៏ជូនពរឲ្យគាត់ទាំងអស់គ្នាសូមឲ្យមានសុខភាពល្អសុខភាពមាំមួនអាយុយឺនយូរសម្រាប់ក្មេងជាងវ័យតទៅមុខសូមជូនពរឲ្យគាត់មានភ្នែកភ្លឺត្រចៀកស្ដាប់ឮញ៉ាំអីទៅដឹងរសជាតិឆ្ងាញ់អាយុកាន់តែច្រើនកុំឲ្យវង្វេងវង្វាន់បងប្អូនម្ចាស់ជំនួយរួមជាមួយនឹងបងប្អូនដែលបានទស្សនាវីដេអូរបស់យើងខ្ញុំហើយនឹងលោកពូណាពូណា បាទ ចាក៏សូមអនុមោទនាបុណ្យទាំងអស់គ្នា សាធុសាធុ ចាអញ្ចឹងសប្បាយចិត្តទេ បាទ អញ្ចឹងខ្ញុំជំរាបលាពូណា បាទ ចាមាននិស័យយើងជួបគ្នាទៀតណា បាទ ហ្នឹងហើយ អ អត់មើល អរគុណហើយ អហេ អូ អូសប្បាយចិត្តទេ បាយ សប្បាយហ្នឹងហើយអូយលោកហើយលោកចាអញ្ចឹងខ្ញុំលាសិនណាណា បាយ ចា ផ្លូវ ចាអរគុណណាស់ ចាឥឡូវធ្វើដំណើរត្រឡប់ទៅវិញហើយហើយបងប្អូននេះឃើញទឹកដក់ដោយសារតែទឹកភ្លៀងធ្លាក់មកចាហើយស្មៅដុះឡងខៀវខ្ចីចារីឯចាសំណាបវិញគឺថាខៀវសងាត់តែម្ដងនេះហើយគោកំពុងតែចុះស៊ីស្លឹកខៀវខៀវខ្ចីខ្ចីចាអាហ្នឹងគេឲ្យហុកស៊ីហើយព្រោះដោយសារតែវា ថ្មីថ្មោងអញ្ចឹងគេឲ្យគោស៊ីខ្ញុំឮចាស់ចាស់ពីទៅដូចបងប្អូនគាត់អ្នកធ្វើស្រែគាត់និយាយហ្នឹងហើយ។